បង្ហាញមុខមាត់ថ្មីកាន់តែប្លែកតនសម័យស័ក្តិសមឥតខ្ចោះសម្រាប់យុវវ័យសម័យថ្មីបាទគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ជាមួយនឹងឃ្លីបវីដេអូថ្មីនៅក្នុងវីដេអូនេះគឺខ្ញុំមកធ្វើការ review ជាមួយនឹង Honda Scoopy Club12 សេរីឆ្នាំ2023ជាប្រភេទផលិតផលរបស់ក្រុមហ៊ុន Honda Cambodia NCX ហើយពុកម៉ែបងប្អូនទាំងអស់គ្នាដោយខ្ញុំបាទ review ជាមួយនឹង Club12 អញ្ចឹងខ្ញុំសូមធ្វើការជូនតាមសំណូមពរតែម្ដងអញ្ចឹងមកធ្វើការ review ក៏ដូចជាប្រាប់តម្លៃចេញលក់ដំបូងសូមពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការ like ឬជា subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីថ្មីជាថ្ងៃសម្រាប់ New Honda Scoopy Club 12មិនត្រឹមតែមានស្ទាយប្លែកពីគេនោះទេជាមួយនឹងការរចនាថ្មីបន្តឆ្នោតប្លែកស័ក្តិសមបំផុតក្នុងយុគសម័យបច្ចេកវិទ្យាការរចនាដ៏ unique របស់ Club 12ផ្សារភ្ជាប់នឹងបច្ចេកវិទ្យានិងនិមិត្តសញ្ញា Club 12ដែលបង្កប់អត្ថន័យពិសេសទាក់ទាញគ្រប់ជ្រុងជ្រោយនិងស៊ីវិល័យឥតដែនកំណត់ចំពោះលក្ខណៈពិសេសរបស់វាគឺកុងទ័ររចនាថ្មីបង្កើនភាពងាយស្រួលបង្ហាញពីដំណើរការគ្រប់មុខងារសំខាន់សំខាន់លើផ្ទៃកុងទ័រអមដោយភ្លើង Eco Mode ប្រាប់ពីប្រសិទ្ធភាពសន្សំសំចៃប្រេងសាំងបានល្អបំផុតហើយសម្រាប់ប្រអប់ដាក់អីវ៉ាន់ខាងមុខគឺកាន់តែធំសម្រួលដល់ការដាក់សម្ភារៈផ្សេងផ្សេងចំណុចទី3គឺម៉ូតូនេះភ្ជាប់ជាមួយនឹង Honda Smart Key ថ្មីបង្កើនសមត្ថភាពនិងភាពងាយស្រួលទ្វេដងមិនចាំបាច់ត្រូវការកូនសោកាន់តែទំនើបរីករាយជាមួយនឹង Scoopy Club 12ស្រាប់តែរបស់វាវិញគឺរចនាមកថ្មីអមដោយបន្ទាត់ឆ្នោតភ្ជាប់មកជាមួយនឹងនិមិត្តសញ្ញា Club 12បាទរួមបញ្ចូលគ្នាជាតែប្លែកនិងស័ក្តិសមបំផុតសម្រាប់យុគសម័យថ្មីបច្ចេកវិទ្យាដ៏ស៊ីវិល័យហើយសម្រាប់ទំហំកង់របស់វាគឺមានរង្វង់កង់12អ៊ីងជាប្រភេទសម្បកកង់អត់ពូវៀនផ្ទៃធំផ្ដល់ភាពច្បាស់ការនិងសមត្ថភាពខ្ពស់នៅក្នុងការបើកបរកាន់តែទំនើបទៀតនោះគឺភ្ជាប់ជាមួយនឹងរុញសាកថ្ម USB Type A ដែលធ្វើឲ្យជីវិតអ្នកកាន់តែមានភាពងាយស្រួលនិងសម្បូរបែបក្នុងការរក្សាទំនាក់ទំនងគ្រប់ពេលវេលាយូបុករបស់វាគឺធំដែលអាចរក្សាទុកមួកសុវត្ថិភាពនិងសម្ភារៈផ្សេងៗតាមតម្រូវការអស់បារម្ភដល់ពេលធ្វើដំណើរចឹងនេះគឺជាលក្ខណៈពិសេសរបស់ Honda Club 12បាទ Scoopy សេរីឆ្នាំ2023បាទហើយសារៈកម្លាំងម៉ាស៊ីនរបស់វាគឺ 110cc ប្រព័ន្ធបាញ់ប្រេងជាប្រភេទប្រព័ន្ធបាញ់ប្រេង PGM FSI បាទទម្ងន់ម៉ូតូគឺ95kg កម្លាតពីដីគឺ142mm កម្ពស់កែប 748mm ចំនួនធំសាំងគឺ 4.2 លីត្របាទហើយអ្វីដែលសំខាន់គឺម៉ូតូនេះគឺប្រើប្រាំងមុខជាប្រភេទប្រាំងឌីសធម្មតាហើយប្រាំងក្រោយគឺជាប្រភេទប្រាំង CBS ហើយសម្រាប់តម្លៃដាក់លក់ដំបូងគឺត្រឹមតែ2000ដុល្លារតែប៉ុណ្ណោះបាទ2000ដុល្លារជាងតែប៉ុណ្ណោះពុកម៉ែបងប្អូនអ្នកអាចរកទិញបាននៅក្នុងប្រទេសកម្ពុជារបស់យើងតាមស្តង់មួយចំនួនហើយម៉ូតូនេះចេញថ្មីគឺស្អាតតែម្ដងខ្ញុំនិយាយបញ្ជាក់ទៅលើរូបរាងរបស់វាសម្រាប់ពណ៌ថ្មីគឺមាន2ជម្រើសបាទគឺមានពណ៌សហាយឡាយតែមពណ៌ក្រហមនិងពណ៌ផេះហាយឡាយតែមពណ៌កាប់ស្តាំងបាទហើយសម្រាប់ម៉ូតូថ្មីនេះខ្ញុំគិតថាខ្ញុំស្រឡាញ់ខ្លាំងមែនទែន Club 12ទាំង2ពណ៌នេះគឺស្រឡាញ់ទាំង2ពណ៌តែម្ដងបាទដោយសាររូបរាងរបស់វាស្អាតហើយតែមកវាចេញមកថ្មីគឺទាក់ទាញតែម្ដងមើលពីចម្ងាយគឺកាន់តែស្អាតហើយអ្វីដែលសំខាន់សម្រាប់សុភមនារីស្រីស្រីពលបានជិះវិញគឺដឹងតែញាក់សាច់តែម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាបើសិនជាចង់ដឹងតម្លៃ Club 12ពិតប្រាកដពុកម៉ែបងប្អូននេះអាចឆាតមកកាន់ admin page ផ្ទាល់តែម្ដងខ្ញុំធ្វើការប្រាប់តម្លៃពិតដាក់លក់នៅលើទីផ្សាររបស់ប្រទេសកម្ពុជារបស់យើងតែម្ដងអរគុណច្រើនសម្រាប់ការ review កុំភ្លេចធ្វើការ like និង subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានជាមួយនៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃ
តើអ្វីដែលឆ្លុះបញ្ចាំងពីស្ទីលរបស់អ្នក Scoopy ស៊េរីថ្មីបង្ហាញពីភាពប្រណិតបែបស៊ីវិល័យរ៉ាឆាតឆាយឆ្លាតវៃម៉ាស៊ីន PGM FI ចំនួនថ្មីកាលីបឈានមកពីតែទាន់សម័យ New Honda Scoopy Never Behind Trend